គណៈអបគលំចាគ្រូនេះសំណួរមួយទៀតញោមគាត់សួរថាគាត់ឈ្មោះហឿងពុទ្ធាគាត់ថ្វាយមកគលំចាគ្រូចង់សួរថាខ្ញុំកណាចង់សួរលំចាគ្រូថាបើឪពុកម្ដាយបង្ខំឲ្យកូនរៀបការជាមួយមនុស្សដែលខ្លួនមិនស្រឡាញ់ហើយខ្ញុំកណាប្រកែកថាមិនយកតើកណាមានបាបដែរឬទេកណាគេលំចាគ្រូបកស្រាយនឹងស្ដាប់ធូនតិចទៀតយល់មានន័យថាខ្វះស្ដាប់ហ អ្នកប្រកែកមិនយកប្តីមិនយកប្រពន្ធហ្នឹងប្រពន្ធប្រកែកមុនគេហ្នឹងហើយចូលព្រះអង្គចង់ឲ្យអភិសេកមិនដឹងប្រមាណទេអត់ចង់បានរៀបពិធីពិធីទៅមុំទៅយកនោះនឹងឲ្យដល់យកមិនយកតាមវេដាវេដាខំទេដល់ពេញចិត្តខ្លួនឯងមិនយកហ្នឹងហើយឲ្យមកវងយកមកមួយអឺធ្លាប់និយាយច្រើនហើយចឹងបានថាបើស្ដាប់យូរបន្តិចគង់តែចាំថាកតញ្ញូស្អីគេជាតួកតញ្ញូកតញ្ញូគឺជាតួបញ្ញាពាក្យថាកតញ្ញូហ្នឹងមិនមែនកូនមិនមែនឪមិនមែនម៉ែទេមែនណាទាំងអស់គឺជាតួបញ្ញាតួបញ្ញាដែលដឹងថាស្អីខុសស្អីត្រូវស្អីខុសគួរលះស្អីត្រូវគួរចម្រើននឹងតួកតញ្ញូអង្គធររបស់វានឹងគឺតួបញ្ញានឹងតួបញ្ញាកតញ្ញូមិនមែនមានន័យថាធ្វើតាមទេកតញ្ញូមិនមែនបានន័យថាធ្វើតាមគ្រប់យ៉ាងទេក៏ប៉ុន្តែរាល់សេចក្តីល្អឧទាហរណ៍ថាយើងធ្វើអាក្រក់គាត់និយាយល្អយើងអត់តាមអានឹងជាកំហុសរបស់យើងព្រោះយើងមានអ្នកទៅរកផ្លូវអាក្រក់ណាវាខុសតាំងពីយើងទៅរកផ្លូវអាក្រក់នឹងម្លេះក៏ប៉ុន្តែឪពុកម្ដាយមានឪពុកម្ដាយមិច្ឆាទិដ្ឋិដែរវាដឹកនាំកូនអត់ទៅរកផ្លូវល្អផងទៅតាមធ្វើអីឪពុកម្ដាយក៏ដោយបងក៏ដោយអីក៏ដោយបើឃើញថាដឹកនាំយើងខុសទៅហើយតាមធ្វើអីអញ្ចឹងមិនតាមអំពើខុសនោះអាក្រក់ទេឧទាហរណ៍ដូចជាពពរនេសាទនឹងកើតក្នុងតកូលនេសាទពុកម្ដាយសិទ្ធិអ្នកនេសាទទៅសម្លាប់សត្វព្រះអង្គអត់ធ្វើព្រះអង្គទៅធ្វើរឿងផ្សេងព្រះអង្គទៅរៀនជាងតួងចំជីវិតអត់សម្លាប់សត្វអូអាហ្នឹងអកតញ្ញូណូហេតុអីបានព្រះអង្គមិនទៅធ្វើអារឿងសម្លាប់សត្វនោះព្រោះដឹងថាអាហ្នឹងវាមានទោសចិញ្ចឹមជីវិតមែនប៉ុន្តែវាមានទោសអាហ្នឹងស្អីដែលដឹងតួបញ្ញាហ្នឹងហ្នឹងហើយអញ្ចឹងក៏ខំរៀនដើម្បីរកមុខវិជ្ជាផ្សេងចិញ្ចឹមជីវិតហើយសូមលះម៉ែអោចោលហ៎អត់ទេនៅតែទំនុកបំរងនៅចែកឲ្យដាច់កតញ្ញូមិនមែនប្រែតែធ្វើតាមទេធ្វើតាមគឺជាលក្ខណៈដំបូងជាលំដាប់ដំបូងដែលយើងអត់តន់ចេះគិតហើយក៏មិនតន់ជាតួកតញ្ញូដែរឧទាហរណ៍នៅក្មេងអូនថ្វាយបង្គំលោកទៅកូនអាហ្នឹងគេថាក្មេងស្ដាប់បង្គាប់មិនមែនកូនកតញ្ញូទេអាហ្នឹងហ៎យើងគ្រាន់តែឃើញកូនធ្វើតាមម៉ែអូកូនហ្នឹងកតញ្ញូវាមិនតន់មានទីពឹងអីមើលទីពឹងអីមានស្រីស្នេហ៍ទៅចោលបាត់លើឥឡូវនៅសុំលុយម៉ែចាយសិនគេធ្វើតាមសិនហ្នឹងមែនទេធ្វើតាមអោយជំរាបសួរក៏ធ្វើនាំទៅវត្តក៏ទៅធ្វើអីក៏ធ្វើហើយថាអូកូននេះល្អហ៎កូនកតញ្ញូចេះស្ដាប់ម៉ែឪចេះធ្វើតាមមិនប្រកបទេកតញ្ញូទាល់តែវិនិច្ឆ័យណាតួបញ្ញាណាតួកតញ្ញូគឺតួវិនិច្ឆ័យស្អីខុសស្អីត្រូវគួរធ្វើគួរមិនធ្វើទោះបីជាឪពុកម្ដាយនោះគាត់ផឹកស្រាខុសពីអវ័យយើងនឹងក៏ដោយតែនឹករលឹកដល់គុណគាត់ឧទាហរណ៍អញ្ចឹងណាឥឡូវយើងយល់ត្រូវហ่ะយើងដើរត្រូវកលែងមើលអ៊ូយើងនៅផឹកស្រាអណ្ដែលហើយក៏មើលងាយគាត់ទៅយ៉ាប់មកអ៊ូអានមិនទួកតញ្ញូទេរឿងផឹកស្រាវាជាទោសរបស់គាត់ក៏ប៉ុន្តែគុណរបស់គាត់ដែលគាត់ចិញ្ចឹមយើងដែលគាត់មើលថែយើងនៅតែល្អជានិច្ចអាហ្នឹងរឿងផឹកស្រារឿងរបស់គាត់យើងនៅតែគោរពគាត់បានពេលនឹករលឹកដល់គុណគាត់មិនមែននឹកដល់ពេលគាត់ផឹកស្រាទេមិននឹកដល់ពេលគាត់ជាយើងទេនឹកដល់ពេលដែលគាត់ធ្វើល្អចំពោះយើងអាហ្នឹងដែលថាថាភាពកតញ្ញូចែកដាច់អាក្រក់ផ្សេងល្អផ្សេងឃើញទេតែស្មាមួយគ្រូស្មាអញ្ចឹងទោះបីមានពេលខ្លះយើង misunderstand អី something ហ្នឹងហើយប៉ិនគាត់នៅតែគ្រូដែរ
មិនចាត់ជាគ្រូខណៈអួតគេអីទេសរសេរទុកក្នុងប្រវត្តិទៀតថាណាគ្រូថ្មខ្លះទោះបីគ្រូខឹងថ្មអារឿងខឹងក៏លេះគាត់តែការគាត់ស្រឡាញ់យើងការគាត់ដឹកនាំយើងត្រូវអានឹងជាគុណដោយពិតប្រាកដតួកតញ្ញូនឹងគឺវិនិច្ឆ័យចែកដាច់ចឹងហ្មងនឹងអាសួរហើយការហ្នឹងនិយាយទៅសុំទោសលោកគ្រូផងកាលនៅឆ្នាំ2000 2000គាត់មុនធ្វើវត្តមនីរតគាត់ចង់យកអាត្មាទៅអាមេរិកហើយអាត្មាក៏និយាយពាក្យអត់សមរម្យផងកាលហ្នឹងសុំអធិស្ឋានគាត់ហ្នឹងគាត់ចង់យកទៅហើយអត់បានទៅទេចឹងសួរថានៅពេលដែលថ្មរស់ផ្លូវអីដើរផ្សេងដោយខ្លួនឯងសួរអាហ្នឹងសួរអកតញ្ញូថាមិនមែនទេហ្នឹងហើយក៏មិនមែនបានទេថាមិនចង់ទៅដែរកាលហ្នឹងបើនិយាយវារៀងឆ្លើយបន្តិចដាក់លោកកាលហ្នឹងគាត់នៅលោកដែរប៉ុណ្ណឹងមកគាត់មិនសូវសប្បាយចិត្តថាមិនសូវសប្បាយចិត្តចឹងទៅដឹងតែគាត់មិនសូវសប្បាយចិត្តហើយគាត់ធ្វើម៉េចក៏ថ្មមិនសូវដឹងច្បាស់ប៉ុន្តែគាត់ថាឃ្លាតគ្នាមួយរយៈជាមួយគ្រូនឹងសិស្សហ្នឹងណាឃ្លាតគ្នាមួយរយៈដោយមិនបានបំពេញបំណងគាត់រឿងថាទៅនោះប៉ុនសួរថាគ្រាន់តែប៉ុណ្ណឹងចាត់ជាសិស្សអកតញ្ញូឯណូកតញ្ញូមិនមែនត្រូវធ្វើតាមគ្រប់យ៉ាងទេមិនមែនត្រូវធ្វើតាមគ្រប់យ៉ាងទេគឺកតញ្ញូតែងនឹករលឹកឃើញដល់គ្រាណាមួយដែលជាសេចក្តីល្អដក់ជាប់នៅក្នុងចិត្តរបស់យើងដែលមិនអាចបំភ្លេចបានណាកណានាងតាំងនៅកូននេនអីលោកគ្រូផ្លេចបាត់ហើយក៏មិនដឹងទេប៉ុន្តែចាំមកជីវិតហ្នឹងมันអាចផ្លេចបានទេកណាប៊ូហើយកណាមិនដឹងទៅរៀនណាទេសម័យហ្នឹងដែលដើរផុតពីខេត្តប៉ុណ្ណោះសំណោះពាក្យលោកចាំសឹងអត់ទាំងអស់មុនលោកចេញទៅកាលហ្នឹងលោកចង់ទៅថៃទៅថៃមុននឹងទៅហ្នឹងលោកហៅកណា6 7អង្គមកហាស់មកនិយាយប្រាប់នៅណែនគ្រប់អង្គកំតនអាតូណាកំតនអាសឹកឬក៏កំតនអាតូណាចាំកណាសិនតែត្បិតកណាឈប់បរៀននៅនឹងកັບរៀនបានមួយឆ្នាំកណ្ដឹងរៀនវេយ្យាករណ៍មួយគាត់គាត់បំរុងទៅថៃឯងប៉ុន្តែមុននឹងលោកទៅលោកទៅដើររោសាលាយកពួកកណាទៅដាក់ហើយក៏នៅចាំហើយតាំងពីលោកបរៀនលោកមិនដាច់និយាយល្អមួយទេតែដើមស្រួយលោកនេះដោតដូចកូនឆ្មាចឹងជាងកណាទៅចិត្តលោកខណិតចង់ដាំទឹកដាំអីប្រគេនអីចឹងគាត់ខឹងដែរតាឯងមកចិត្តល្អសោះហ្នឹងចង់មកគក់ច្បាច់អីចឹងក៏កណាឃើញដើរទៅដល់យីលោកនេះដើរដូចកូនឆ្មាមិនប្រឹងរៀនប្រឹងសោះហ្នឹងអត់ដាច់ចិត្តទេហើយដល់ពេលលោកនិយាយថាកណាទៅមែនតែកណាមិនចោលព្រះអង្គគ្រប់អង្គទេអាពាក្យហ្នឹងអាពាក្យហ្នឹងវាដិតដាមក្នុងអាចិត្តយើងណាកណាទៅមែនតែមិនចោលព្រះអង្គគ្រប់អង្គទេនៅនឹងសិនចាំកណារស់សាលាយកអីរស់សាលារស់អីលោកអញ្ចឹងវិញលោកតូនដាទៅដល់ព្រំដែនណៃណៃហើយគួលមកលោកទៅតាក់ទងសាលានៅកំពង់ឆ្នាំងយកពួកកណាទៅនឹងអញ្ចឹងពេលនឹងជាគ្រាមួយដែលកណាអត់អាចភ្លេចបានទេអាភិបអញ្ចឹងគេហៅថាកតញ្ញូដឹងអញ្ចឹងអាសេចក្តីល្អពិតដែលដឹងអញ្ចឹងថ្ងៃក្រោយមានរឿងអីតិចតួចរឿងទៅអានឹងរឿងផ្សេងតារឿងអីទៅលុបអានឹងចោលអានឹងលុបមិនបានទេហើយដល់អញ្ចឹងទៅកណាមុនលោកចេញទៅដើរមួយមិត្តភក្តិ4 5នាក់ជាលោកដូចគ្នានោះមកដល់អាកាច់ជ្រុងវត្តអាផ្លូវឡើងវត្តវាផ្លូវជំរឿនលើកណាចាំពាក្យកណាច្បាស់ថាយើងទាំងអស់គ្នាយើងមិនដឹងទៅណាទេហើយក៏មិនបានដឹកគុណកណាហៅលោកដឹកគុណបើសិនជាដឹកគុណមិនគិតយើងយើងមិនដឹងទៅណាទេនេះយើងដឹងទៅណាមែនអញ្ចឹងយើងទាំងអស់គ្នានឹងកុំភ្លេចមកជីវិតរបស់យើងនឹងលោកជាគ្រូទី1របស់យើងហើយសន្យាគ្នាកណែអ្នកនិយាយបើគេយកទុកក្នុងចិត្តមិនដឹងកណែអ្នកនិយាយណែនិយាយថាទូបីថ្ងៃក្រោយលោកនៅលោកក៏ដោយលោកសឹកទៅវិញក៏ដោយឲ្យទៅនៅក្នុងស្រុកខ្មែរលះហេមលះហាមមិនខ្ចក៏ត្រូវមួយឆ្នាំទៅគ្រប់គាត់ម្ដងនេះតាំងចិត្តចឹងហើយពួកគេគេអឺអើមួយកណែដែរមកគេភ្លេចអស់មិនដឹងហើយវាមិនដឹងទៅណាមែនដំបងឡើយអ្នកដឹកដៃយើងដំបងណាថ្ងៃក្រោយទៅកណែបានរៀនមួយលោកពេញលេងតែមួយឆ្នាំហ្នឹងឯងក្រោយមកទៅរៀននៅស្វាយដូនកែវជួបលោកក៏រៀនមួយអ្នកទី3អញ្ចឹងកណែរៀនសូវតាន់មកហើយនៅក្នុងអាវាតលោកពេលនៅពេញអីចឹងរៀនផ្ទាល់មួយលោកបានប៉ុណ្ណឹងប៉ុន្តែវាអត់អាចទេ
ទោះបីថ្ងៃក្រោយមកវាមានរឿងចឹងមិនថាมันធ្លាប់មានរឿងឲ្យគ្រូឲ្យសិស្សកណាហ្នឹងមិនសិស្សកណាកណាសិស្សគាត់ហ្នឹងហើយវាមានរឿងរហូតដល់និយាយអស់នៅពេលលោកខឹងកណាមែនទេកណាទេទៅលោកអត់និយាយផងមិត្តភ័ក្តិមានការងារអីទេទៅទេទៅឯកណាទៅដែរពេលហ្នឹងលោកខឹងកណាប្រាប់ពីអត់សមស្មាទោសថាកាលហ្នឹងនិយាយប្រាប់ពាក្យអត់សមគួរតែលោកខឹងមែនហើយដល់អញ្ចឹងលោកថាមិត្តភ័ក្តិកណាប្រាប់ថាកណាចង់ជួបអំផ្លេតចង់និយាយសុំទោសលោកសរសេរសំបុត្រសុំទោសទៀតតែពេលកណាថាកណាចង់និយាយលោកដាក់ទូរស័ព្ទក្រោះលន់ដល់ក្រោះខ្លាំងហ្មងកណាវាក្តុកក្តួលដែរក្នុងចិត្តហ្នឹងលោកគ្រូអញខឹងយូរម៉ែខឹងយូរម៉ែប៉ុន្តែចិត្តអត់ដាច់ឲ្យតែនឹកឃើញដល់អាគ្រាដើមហ្នឹងកណាមិនទៅយល់នឹងយកមកបាំងសេចក្តីល្អរបស់គាត់ហ្នឹងហើយអញ្ចឹងការមិនធ្វើតាមមិនមែនអកតញ្ញូទេមែនទេការធ្វើតាមក៏មិនមែនសុទ្ធតែជាកតញ្ញូទេកតញ្ញូគឺតួបញ្ញាចែកច្បាស់ថាណាជាគុណណាជាទោសអញ្ចឹងណាអញ្ចឹងមិនថាអូតាម៉ែតាមឪទៅពូម៉ែឲ្យការទៅហើយហើយដល់ការឆ្លោះគ្នាបចោម៉ែដែរម៉ែឯងហ្នឹងម៉ែឯងហ្នឹងអាបកាយបកាយម្ដងណាណាបកាយបកាយម្ដងណាហើយដល់នៅមួយគ្នាមិនសុខអើសំមុខម៉ែឯងហើយកូនប្រសាម៉ែឯងឆ្លោះទៅខឹងម៉ែរហូតអញ្ចឹងតួបញ្ញាគឺបែងចែកដាច់កុំយល់ច្រឡំទៅទល់តែធ្វើតាមទៅជាកូនកតញ្ញញូហើយម៉ែអ៊ូចឹងដែរគ្រូគេចឹងដែរមិនមែនថាទល់តែសិស្សនៅមួយអញទល់តែគេធ្វើតាមអញគ្រប់អន្លើទៅជាសិស្សកតញ្ញណូណូវ៉េណាហើយកាលណានៅតែចឹងមួយគ្រូនៅល្អតដាលឥឡូវអត់មានអីទៅជួបគាត់ទោះបីគាត់សឹកហើយក៏ដោយខ្លួនយើងនឹងជាលោកក៏ដោយកាលណានៅតែដាក់ឲ្យតែកាលណានឹកគាត់កាលណានឹកឃើញថាការហ្នឹងកូនណែនកាលណាកូនណែនកាលណាស្កាត់ជួបពេលគាត់ទៅស្រុកខ្មែរក៏អត់ឲ្យដាក់កាលណាដឹងដែរកាលណាតាមសួរគេសួរឯងលោកស្នាក់នៅណាកាលណាទៅទៀតទៅថ្វាយគុំលោកមិននិយាយរកកាលណាទៅថ្វាយគុំដែររឿងខឹងរឿងរបស់លោកតែរឿងក្នុងចិត្តកាលណាចង់ express my feeling ត្រូវទៅធ្វើហ្នឹងហើយមានថ្ងៃមួយគូអស់សំណើចកណាអត់ពាក់បែជើងដើរលោកមកវាអាមេរិកកណាធ្វើតេស្តមកអូស្ត្រាលីមួយញោមប្រុសនឹងឃើញលោកជិះម៉ូតូទៅជិះចុះជិះជុំលោកដើរមកសំដៅហើយខំអអូលោកដើរលោកគ្រូមករអញណាមកដល់ថោយអីលោកឯងពាក់ស្បែកជើងតិចភ្លើងឆក់ងាប់លោកឡើងម៉ូតូទៅវិញប៉ណ្ណឹងក៏បានដែរមានន័យថានៅខ្វល់វិអញដែរតើមែនទេសួរថាស្អីដែលទៅរំលឹកសេចក្តីល្អរបស់គាត់បានព្រោះល្អគឺល្អបាត់ហើយអញ្ចឹងបានព្រះអង្គថាកតញ្ញូមនុស្សកតញ្ញូតិចហ៎ព្រោះអីពីព្រោះមោហៈនឹងវាបាំងគឺយកអាទោសតិចតួចយកមកលុបអាសេចក្តីល្អមុនចោលអញ្ចឹងមកកណាប្រាប់ញោមកណាថាអូឥឡូវលោកនៅរៀងខ្ញាល់ច្រើនហើយលោកក៏នៅមានកម្លាំងដែរចាំជីវិតអីមិនតាន់អីចាំចាស់បន្តិចចាំគិតគាត់ហ្នឹងទីបំផុតទៅគាត់ក៏មិនខឹងអីទេកាលណាទៅជួបគាត់អត់អីមកថ្ងៃក្រោយមកទៅជួបហ្នឹងហើយតែកាលណាទៅអាមេរិកដឹងគាត់នៅទីណាកាលណាទៅជួបរហូតហ្នឹងហើយអញ្ចឹងស្អីដែលជាបញ្ហាអានឹងលើកឡាត់កាត់ចេញតែគុណពិតប្រាកដមិនអាចយកអានឹងមកបោកបានទេអញ្ចឹងចាស់ណាខ្លួនឯងទៅម្ចាស់សំណួរថារាល់ការប្រកែករាល់ការបដិសេធមិនមែនសុទ្ធតែបង្ហាញពីភាពអកតញ្ញូទេហើយរាល់ការធ្វើតាមក៏មិនមែនបញ្ជាក់ថាជាកតញ្ញូតាធម៌ដែរគឺការពីការយល់ថាគួរឬក៏មិនគួរណាសូមអរគុណលោកចាស់គ្រូណាដោយសារពេលវេលាយ៉ាងម៉ោងច្រើនម៉ោង10ជាងណាប៉ុន្តែសារសំណួរញាតិញោមនៅច្រើនចឹងសូមគេលោកចាស់គ្រូបន្តបន្តិចទៀតណាកណាញោមម្នាក់នឹងគាត់ឈ្មោះណៃណាគាត់ថ្វាយបង្គំលំចាស់គ្រូគាត់ចង់សួរថាខ្ញុំនឹងស្វាមីរៀបការមានកូនតែមួយតែមិនបានចុះហេតាស៊ីវិលទេក្រោយមកយើងក៏បែកគ្នាដោយមិនបានធ្វើលិខិតលែងលះអីទេគឺនិយាយថាបែកតែនឹងមាត់បើថ្ងៃក្រោយយើងមានប្តីប្រពន្ធថ្មីទៀតតើខុសនឹងកម្មមេសមិច្ឆាចារាដែរឬទេកណា
nâng ở miền xa xây tử thì hồi dân thập bài kia có dân prap ở bụng đai thập bài kia hơi được có miền nam mà nét chỉ xa xây đằng lừ ở miền kia đằng lừ đằng mấy đấy đôi sặc bò lục xoắn nó xuống lắm hay dân có bạch có bố thuộc bọn sặc ấy chớn mà phép nhận nhôm hai bê thma sặc ở miền thuộc bọn sặc ấy đã chăn hơi hơi đã khai hơi tiết làm toàn đã ngay ở đây bật mà dễ nó xuống sọ quế nha bạn đăng việc không biết mô tân đạo phiệp anh sẵn sẵn mà kê ta nâng hay bên tôi ôi à cha na u sắc khăn và chắc khá mị ấy na lìa ấy lìa trái sắc khá lìa sấy vì na tôi thua chắc nóm thua à, cho bạp nóng dạp món nâng được được dùng lìa tồi na chứ được lên trẻ là xò chứ nó này nâng và cờ ở phía ở cha tha nóng ấy cứ lìa trái sắc khá lìa sân lìa sa ma thị bà nhà ấy na này ngọp sắc có sắc tức tự lìa về từ sấy sân sa ma thị bà nhà nóng nâng tần tích để sắc tầm mảm tích để rồi là ôi tầm miên xạ xây mà nẹ sắc bà này xạ xây mà nẹ nâng chia có hoa cả đói chia lục xong cả đói cổ nên cả đói ôi tầm sạp dùl vẫn là chất luôn đánh trong sắc mềm ủ thì hóa đó khẩn dây thế nào về toàn chặt sắc mềm này để cô nên chứ à, nên này chấp vì ngày nâng tứ chúc sùm co tha cả nắng chia vì khọ tỏ tiệt sùm co tha cả nắng chia ốp bà sọ vẫn dây đôi chất trong trong bên chọc đỏ chỉ vô chết được khó bạn vì nấy ta vẫn chọc rồi vẫn nâng cái thay ấy sắc bài từ bốn tiếng tha tha tới vùng nửa ọt chè tha với mình tầm khánh nè nè cái nào bắc cồn chắc rồi nhờ nhau mình đã nói quạt chmu kẹo mà lại cái này ăn kẹo sợ trai kẹo trai nè ai chmu mà lại vào quạt nhờ khi mà chả xong ao lồng chắc kêu chui bọt sợi mà đong tiệt nửa tiệt hà cặp bảy bảy rạ xa bảy đập phật nam pram cảnh chấp tom tron nom pi tom lom nom pi ปลุกให้มันจัดทรมานสดับตาม YouTube ได้แต่เรามันเคยสมารมจากรู้ช่วยบอสไลกันนะอันนั้นกุยกึดได้ลือไปเกคลาให้กึดประทามคลาเมื่อได้เคยจะพูนาเอาไปเจนจังเมาเลยกับปรีใบนั่นคืออากาศละทัวมูลเลอากาศละทัวคือโลเพะโตสะโมหะใบนั่นปรีใบระซาปรีดอกนั่นกุศลกรรมบอดดอกกายกรรมใบไปใจกรรมบุญมโนกรรมใบพักนำพรำกับจอบนั่นคือสารพยามตอมตะนอมปีนั่นคือติดไถ่เมียนเนี่ยเราตอมมันนั่งบานเยิงมันกระโรคให้บานตัวตัวปลื้มปัญญาเชิญจอบกันนะนี่มีสำนวนมีเตี้ยได้ชั่วโมงปิดวิสนาพายิปสองกันนะสุลมจักรุธาทอสดโกสละขนงแปรปิทอมพรำปีเมย์จัดโจขนงจัดรูปเพื่อสักหนึ่งเปลี่ยนได้หรือเต้ขณะสมเกลมจักรโรน่าต้องอ้อสมัยได้นำไปทอมยัยปีปัญญาคันนั่งไอ้ยัยปีบารมีตะโทบุญนั่งไอ้โดยเกาะสลาทอมเมะก็สลาโทต่างอ้อเกาะสลาทอมเมะก็สลาโทต่างอ้ออับเชียกตาทอมเมะปุรูปปุปิบาปุเกียร์นั่งเปลี่ยนเลยนี่ต่างอ้อนั่งไอ้โยมหมดชั่วโมงขณะประกันสมรู้ลมจักรโรมีเตี้ยโยมในกอดชั่วโมงมาลาลีไดกวงกัดจังสัวสมรมจากครูทักชมกันนะโยธาจัดโคเขื่อโคเขื่อไอจุมรานทอมเมอไอคลายติจีจัดเมตตาทวบานปนใต้จอบเปได้เมียนจัดเมตตาหายตาไอทะเลจอดตือจีจัดโคเขื่อบานได้หรือเตดอยสาวไวบายจัดเมตตาไออ่อนท้อยหายตือจีจุมนุ้ยดอยจัดโคเขื่อตาเวียนังทะเลเจาะดอกกำรัดนาน่าสมเกลุมจักรวตัดดังทาจัดระบอยเยิ้งเจียบถอดจนนั่งคือวีไอแปรปรูกรุบกระติสะนุเปได้ปัจจัยดอกปรมกลมทาไลตรมเมตตาเยิ้งจำรานธรรมดาสมใบเนี่ยจำรานเชียนนุ
នៅពេលដែលបច្ច័យខ្ទាស់វាមកដល់វាបាត់ទៅតែមួយផ្លេតហ្នឹងហើយហ្នឹងហើយអញ្ចឹងភាពមិនទៀងហ្នឹងមិនទៀងមិនមែនតែអកុសលទេសូម្បីកុសលក៏វាមិនទៀងដែរអញ្ចឹងហើយបានជាធោសរុបចុងក្រោយគឺកុំប្រមាទកុំធ្វេសប្រហែសអបមាទេអ្នកដោយសេចក្តីមិនប្រមាទកុំថាឡើយមេត្តាធម្មតាមេត្តាអ្នកបានឈានហ្នឹងដោយពោធិសត្វអីហ្នឹងឃើញទេទៅពេលដែលវាត្រូវដាច់ឈានដូចជាទេវទត្តអញ្ចឹងទេទេវទត្តបានឈានទៅហើយឈានវាសង្កត់អីសង្កត់ជាបាទសង្កត់កាមឆន្ទៈសង្កត់អដែងថៃនមិទ្ធៈសង្កត់ស្អីស្អីច្រើនវិជ្ជកិច្ឆាអីហ្នឹងប៉ុន្តែនៅពេលដែលបច្ច័យខ្ទាស់វាមកដល់លៀបសការៈវាកើតឡើងការរាប់អានកើតឡើងវាមានកម្លាំងខ្លាំងវាទៅបំផ្លាញនៅអកុសលធម៌ធ្នាក់ឈាននឹងចោលបាត់រហូតដល់ប្រព្រឹត្តអនន្តរយកម្មវិញណាដូច្នេះកុសលធម៌ជាបច្ច័យនៃកុសលធម៌ក៏មានវាជាបច្ច័យនៃអកុសលធម៌ក៏មានហើយអកុសលធម៌នឹងជាបច្ច័យដល់អកុសលធម៌គ្នាវាក៏មានហើយជាបច្ច័យនៃកុសលធម៌ក៏មានប៉ុន្តែយ៉ាងណាក៏យ៉ាងនឹងចុះយើងគ្រាន់តែសិក្សាពីលក្ខណៈចិត្តតាមដានវាមានសតិជាប្រចាំទៅបានហើយมันអាចខាត់វាមិនឲ្យរលត់ឬក៏ឲ្យវាតាំងនៅរហូតបានទេកណៃញោមម្នាក់នេះគាត់ឈ្មោះរាជិនីទេវីគាត់ថ្វាយមកគុំលំចាស់គ្រូចង់សួរថាខ្ញុំកណៃចង់ដឹងថានៅក្មេងៗមិនដឹងអ្វីបានយកបាយកកទៅដាក់បាត់លោកតើមានទោសកម្រិតណាកណៃអូខេលំចាស់គ្រូហើយទោសនឹងនៅតែយល់ទោសនៅពីក្រៅបាយកកជាទោសត្រូវមើលឃើញថាទោសឬមិនទោសគឺចិត្តបើចិត្តប្រមាទឧទាហរណ៍ចេះបាយល្អមានទេលោកសុំអាស៊ីបាយកកគឺចិត្តប្រមាទទេគេចេញពីចិត្តមិនមែនបាយកកនោះទោសទេគឺចិត្តប្រមាទចេញពីក្នុងទៅចិត្តអាក្រក់ចេញពីក្នុងទៅប៉ុន្តែបើមានតែបាយកកហ្នឹងយើងអត់មានធ្វើអីទៀតក៏ចិត្តសប្បាយចិត្តហ្នឹងអញរៀបតាំងបរិភោគឲ្យបាយឬក៏បរិភោគបានខ្លះហើយក៏ដោយបែបលោកឃ្លានហើយយ៉ាងក៏យកឲ្យលោកឆាន់ទៅបនដោយពេញបរិបោអញ្ចឹងបាយកកមិនបនមិនបាបគឺក្នុងចិត្តអញ្ចឹងឲ្យបានទៀមទាថារៀនពីចិត្តខ្លះទៅហ្នឹងហើយលែងជឿអាចារ្យជឿលោកណាថាអញ្ចេះបនចេះបាបឈប់ជឿហើយហ្នឹងហើយឃើញពូជបនពូជបាបចិត្តវិចិត្ររបស់យើងមកកណាសូមអរគុណកណាដែលសំដួលក្នុងនេះអត់មានអ្នកនេះតាថែកមកទៀតនេះគ្រូកណាឥឡូវនេះសំណួរញោមមួយទៀតនេះគាត់ឈ្មោះសារ៉ាត់អឺគាត់ផ្ញើគុំលំចាស់គ្រូឲ្យសួរថាខ្ញុំប្រកាសណាពេញចិត្តស្ដាប់នៅគ្រប់ធេរៈដីការបស់លោកម្ចាស់គ្រូហើយខ្ញុំកណាសូមសួរសំណួរបន្តិចការអុជធូបខ្ញុំកណាទៅវត្តមិនដែលអុជទេតែថ្ងៃមួយបានឮលោកប្រាប់ឲ្យអុជធូបតើអុជឬមិនអុជយ៉ាងណាដែរកណាគេលោកម្ចាស់គ្រូជាងការក្រណជាសុជីវធម៌កុំខ្ជិលកើតបញ្ហាអីអានឹងគ្រាន់តែថាយើងតាំងចិត្តថាអុជនឹងក៏យើងគ្រាន់តែអុជដើម្បីជាការរាប់អានហើយយើងក៏បូជាព្រះអង្គទៅអត់បញ្ហាអីទេដែលអុជដែលថានិយាយថាវាជាបញ្ហាគឺអុជសុំសុកនោះដែលវាយើងយល់ខុសដល់យើងយល់ថាទល់តែអុជទល់តែអុជនឹងអាចិត្តនឹងវាប្រាប់យើងថាទល់តែអុជបើមិនអុជមិនបានទេអាហ្នឹងឯងដែលខុសប៉ុន្តែបើយើងធ្វើអំពើដូចតែគេប៉ុន្តែផ្លូវចិត្តរបស់យើងថាអញមិនមែនទៅសុំសុកពីធូបនឹងទេហើយក៏មិនបានទៅអុជឲ្យសុំសុកពីព្រះអង្គដែរក៏ប៉ុន្តែណាឲ្យខ្ជិលកាត់រឿងណាខ្ជិលកាត់រឿងកុំឲ្យអ្នកដែលគេប្រាប់មកគេអន់ចិត្តអីក៏អុជទៅពួកវាអត់ត្រូវទោសអីទេអត់មានបាត់អីទេនឹងចឹងប៉ុន្តែបើយើងមិនអុជក៏បានបើយើងមានឆន្ទៈខ្ពស់ថាទេបើអញចេះតែអុជតាមអុជតាមមនុស្សអត់កែប្រែទេអញអត់អុជខ្លះមើលហ្នឹងហើយតែមើលគេឆ្ងល់ថាម៉េចបានអញអញ្ចឹងបញ្យលហ្មងបើយើងមានឆន្ទៈអញ្ចឹងអូខេមែនទេរឿងនឹងទៅអុជឬអត់ស្រេចយើងទៀតហ្នឹងអុជដើម្បីអីហើយមិនអុជនឹងព្រោះអីអាហ្នឹងគឺច្បាស់ចេញពីបញ្ញារបស់ខ្លួនឯងទៀតហ្នឹងហើយនៅអបកុលំចាស់គ្រូនេះគេឬថាលំចាស់គ្រូសឹកគេថានេះលំចាស់គ្រូសឹកថ្ងៃ13ខែ13ថ្ងៃ32លំចាស់គ្រូសឹកនេះច្បាស់ហ្នឹង
កណាកាលិនដាថ្មីកណាកណាកណាសូមអរគុណម្ចាស់គ្រូហើយសំណួរជាបន្តញោមគាត់ឈ្មោះសសុពូឡែនគាត់ចង់សួរលោកម្ចាស់គ្រូថាតើការបួសជាព្រះសង្ឃសម្រាប់សងគុណឪពុកម្ដាយរយៈពេលប៉ុន្មានទើបសមគួរណាសូមគេលោកម្ចាស់គ្រូបើបួសឲ្យសមគួរនឹងចិត្តខ្លួនឯងបួសប៉ុន្មានបួសទៅបួស1ម៉ោងបួសទៅបួសមួយអាទិត្យបួសទៅបួសប៉ុន្មានបួសទៅព្រោះអានឹងគ្មានក្នុងគោលការណ៍របស់ព្រះពុទ្ធផងបួសសងគុណគ្មានក្នុងគោលការណ៍របស់ព្រះពុទ្ធទេកាលណាបួសថាអឺបួសទៅឲ្យម៉ែអូសប្បាយចិត្តអីប៉ុណ្ណឹងនឹងរឿងរបស់ខ្លួនឯងទេដាច់ខាតអត់មានព្រះពុទ្ធណាមកនាំយើងបួសសងគុណទេណាអញ្ចឹងមិនថាយើងវាជាប់ជាមួយណាប្រពៃណីបន្តជាមួយគេនិយាយថាបួសសងគុណសងអីដល់អាឡ័យថាបួសសងគុណមិនបានរៀនណាណាបើបួសតាមព្រះពុទ្ធបានរៀនបួសតាមព្រះពុទ្ធរៀនសិលសមាធិបញ្ញាដើម្បីអីដើម្បីកំណត់ដឹងដើម្បីចិញ្ចាក់ទុកដើម្បីរកផ្លូវត្រូវតែបួសសងគុណគឺត្រឹមឲ្យម៉ែឲ្យសុខចិត្តប៉ុណ្្នឹងហើយសូមមានមិឆាទិដ្ឋិទៀតអូតើបួសឲ្យម៉ែឲ្យលែងធ្លាក់នរកអាហ្នឹងមិឆាទិដ្ឋិបដ ாய் ហ្នឹងអញ្ចឹងបើថាបួសប្រមាណទៅសំគួចង់ប្រមាណប៉ុណ្ណឹងទៅគ្មានវិណាកំណត់ច្បាប់ទេហ្នឹងហើយប៉ុន្តែទឹះដៅនៃការបួសគ្មានវិណាបួសដឹងគុណទេស្ដាប់ពាក្យសូត្រមើលគ្មានខ្ញុំចូលមកបួសនេះព្រោះខ្ញុំដឹងគុណម៉ែធ្វើឲ្យម៉ែសុខចិត្តគ្មានទេក្នុងពាក្យហ្នឹងអត់សូត្រអត់មានទេធម៌ដែលបួសហ្នឹងគឺថាមកពីឃើញជីវិតនឹងវាអញ្ចេះហើយមកធ្វើឲ្យជាក់ច្បាស់នៅសេចក្តីទុកនឹងហើយធ្វើឲ្យរួចផុតទុកចេះទេរឿងបួសនោះបើយើងគ្មានទៅអីណាឧបការងជានាមិអីណាគុណឧបការងកាត់ក្រោមិអីចឹងថាខ្ញុំដឹងនៅឧបការៈគុណហើយហើយធ្វើនៅការតបគុណដោយការបួសគ្មានគ្មានទេចឹងបានថាបើយើងសុខចិត្តធ្វើមិនធ្វើចឹងទៅហ្នឹងអត់មានវិន័យណាពុទ្ធថាណែបួសសងគុណត្រូវឈើអញ្ចេះទេអញ្ចេះវាអត់ទាំងមានអាបួសសងគុណនឹងទៅទៀតមានតែមនុស្សឃើញទោសមកបួសឃើញទោសជីវិតនឹងវាអញ្ចេះអញ្ចឹងមកបួសបួសព្រោះសេចក្តីជ្រះថ្លាអានឹងមានគណៈអបគុណលោកចាស់គ្រូហើយខ្ញុំគាត់ឈ្មោះចម្រើនឈឹមគាត់ស្វែងគុំលំចាស់គ្រូឲ្យចង់សួរសំណួរថាតើមនុស្សដែលស្លាប់ទៅកើតត្រឡប់មកវិញដែរឬទេគណាអត់តែស្លាប់ស្លាប់ហើយគ្មានវិញណាត្រឡប់មកវិញទេព្រោះថាបដិសន្ធិថ្មីហ្នឹងមានតាមធម៌មិនប៉ិនតែមិនដូចយើងយល់ទេហ្នឹងហើយឧទាហរណ៍បើរួចចេះឃើញមកសួរថាផ្លែដូងដែលដាំក្នុងដីហើយវាបានត្រឡប់មកផ្លែម្ដងទៀតអត់មកអត់អាលេជាដីអស់ហើយហ្នឹងហើយអាជាតិចាស់នៅងប់ហ្នឹងបាត់ហើយដូចម្សិលមិញយើងរស់ម្សិលមិញវាគ្មានមកម្ដងទៀតទេជីវិតឡូវនេះគឺជាជីវិតថ្មីអាជីវិតម្សិលមិញបាត់អស់ហើយអាម្សិលមិញបើសួរថាតើជីវិតម្សិលមិញត្រឡប់មកវិញអត់ No See នេះវាជាជីវិតថ្មីទៀតព្រោះបច្ច័យថ្មីព្រោះអាហារថ្មីព្រោះបាយថ្មីព្រោះដង្ហើមដកថ្មីបើវាទៅទៀតហ្នឹងហ្នឹងហើយអឺហើយសេចក្តីសុបាយរបស់យើងកាលពីក្មេងរត់លេងស្រាត់ខោតាមវាលស្រែនោះវាបានមកវិញអត់ No វាទៅបាត់ Gone every moment កណ្ណសូមអរគុណលោកចាស់គ្រូអឺនេះញោមម្នាក់គាត់ឈ្មោះតុលាគាត់សូមក្រោតថ្វាយបង្គំលោកចាស់គ្រូដោយសេចក្តីគោរពជ្រះថ្លាគាត់សួរថាតើកាន់សើ5អាចរកស៊ីបានដែរឬទេកណ្ណគេលោកចាស់គ្រូបានចប់កណ្ណាញោមម្នាក់នេះគាត់ឈ្មោះញោមហើយបងប្រុសចាស់កណ្ណាគាត់ឈ្មោះសុភ័ណ្ឌគាត់ថ្វាយបង្គំលោកចាស់គ្រូហើយគាត់ចង់សួរថាតើឧបេក្ខាហ្នឹងគេប្រើសម្រាប់ផ្លូវកាយឬក៏ផ្លូវចិត្តកណ្ណាឧបេក្ខាតេតួងនឹងនាមធម៌រូបធម៌អត់មានឧបេក្ខាទេមានតែពាក្យថាអព្យាកតាតែឧបេក្ខាហ្នឹងវាជាប្រភេទវេទនាមួយនៅក្នុងវេទនាទាំង5ឬក៏វេទនា3សភាពកណ្ដាលនៃចិត្តដែលមិនមែនជាទោមនោមិនមែនជាសោមនោឬក៏ពាក្យកណ្ដាលទុកពាក្យកណ្ដាលសុខហ្នឹងហើយសូមអរគុណលោកចាស់គ្រូឈ្មោះច័ន្ទសុគាណាជាប្រសងណាសូមប្រគេនសំណួរលោកចាស់គ្រូថាតើរឿងព្រះបាទបាយាសេរីបានយកឃើញថាលោកដតីមិនមានពួកសត្វជាឧបបាទិកៈមិនមានផលវិបាករបស់កម្មទាំងឡាយដែលធ្វើល្អឬធ្វើអាក្រក់ហ្នឹងមិនមានតើមានន័យយ៉ាងណាសូមប្រគល់លំចាស់គ្រូជួយពន្យល់
មានន័យសរុបថាវានៅក្នុងទិដ្ឋៈទាំងពីរគឺសាសតៈនៅក្នុងអុឆេតទិដ្ឋៈគាត់នឹងមានអុឆេតទិដ្ឋៈយល់ថាតងប់ចប់ងប់សូន្យសរុបមកវិញអញ្ចឹងឯងគ្មានកម្មផលណាទទួលបាបទទួលបុណ្យអីទៀតទេយល់ចឹងហ្នឹងសរុបមកគឺអញ្ចឹងឯងកណាសូមអរគុណលោកចាស់គ្រូឈ្មោះញោមមួយទៀតនេះគាត់ឈ្មោះស៊ិនវ៉ាន់ឌីគាត់ទៅបហើយគាត់ធ្លាប់ដឹងលោកចាស់គ្រូសំដែងពធគាត់ធ្លាប់លើព្រះអង្គមានដីកាអំពីឈៀនតើឈៀននោះជាអ្វីតើគេដឹងថាសម្រេចតាមរបៀបណាកណាហ្នឹងហើយតរៀនណាតរៀនឲ្យធ្វើទៅមិនដឹងបើថ្មឆ្លើយទៅវាគណថាមករៀបរាប់របស់នៅក្នុងប្រអប់មួយថាមាននេះមាននេះខ្ញុំមើលអត់ឃើញដែរវាអត់បានបើកតែប៉ុន្តែនិយាយទៅតែឈានឈានហ្នឹងគឺប្រែថាការសម្លឹងឬក៏ការដុតកម្ដៅកិលេសការសម្លឹងអារម្មណ៍ក៏បានការព្យាយាមដុតកម្ដៅកិលេសក៏បានហៅថាឈានមានពីរលក្ខណៈអារម្មណូបនិឈានហើយនឹងលក្ខណូបនិឈានអារម្មណូបនិឈានគឺឈានមានសមថៈជាបាតហ្នឹងមានកសិនមានអសពមានស្អីដែលជាអារម្មណ៍ហ្នឹងក្នុងការសម្លឹងអារម្មណ៍ហ្នឹងដើម្បីឲ្យចិត្តហ្នឹងវាកាន់តែស្ងប់ទៅស្ងប់ទៅបានជាបន្តឋានរហូតដល់និមិត្តវាកើតឡើងបន្តបន្តគ្នាពីបរិកម្មពីឧបកហនិមិត្តរហូតដល់បតិភេកនិមិត្តទៅជាបច្ច័យឲ្យកើតដល់អបនាចិត្តហ្នឹងស្ងប់ឈឹងអត់មានអកុសលបៀតបៀនទេអាហ្នឹងជាអារម្មណូបនិឈានហើយបើឈានទៅដល់លក្ខណូបនិឈានវាចូលដល់ទូវិបស្សនាគឺឃើញទោសនៃឈានដែលបានហ្នឹងតាំងនៅក្នុងអនិច្ចំទុក្ខំអនត្តាទៀតប៉ណ្ណឹងហើយដល់រៀនបានដល់កណាសូមអរគុណលោកចាស់គ្រូញោមគាត់ឈ្មោះម៉ាក់សៀនជីគាត់សូមកោតថ្វាយបង្គំលោកចាស់គ្រូហើយគាត់សួរថាតើត្រូវកំណត់ដឹងថាជីវិតនេះជាទុក្ខដោយរបៀបណាណាណារៀនឲ្យស្គាល់ថាជីវិតនឹងជាអីសិនណាស្អីជាតួជីវិតសិនណាអាហ្នឹងបានឃើញថាវាជាទុកនឹងមែនតែនបានបើថាមិនតន់ដឹងថាស្អីជាជីវិតស្អីជាខណ្ឌស្អីជារូបស្អីជាស្អីទេវានៅតែកំណត់មិនបានណាលោកទេសនាថាតាមតលោកអញ្ចឹងទៅនៅតែអត់យល់លោកទេសនាខ្លួនឯងមិនយល់ផងកណាសូមកែលំចាស់គ្រូមួយទៀតដែលគាត់ឈ្មោះម៉ារីនមីគាត់សូមកែសំណួរលំចាស់គ្រូថាតើអត្តឃាតកម្មអត្តឃាតកម្មនិងអត្តវិបាតកម្មនឹងមានកុសលមូលដែរឬទេមើលស្អីគេអត្តឃាតកម្មឬអត្តតាមពិតការសម្លាប់ខ្លួននឹងអាចជាកុសលដ៏ក្រៃលែងប៉ុន្តែមិនមែនក្នុងន័យសម្លាប់ខ្លួនព្រោះតូចចិត្តព្រោះអន់ចិត្តទេសម្លាប់ដើម្បីអ្នកដទៃផ្ដាច់ជីវិតខ្លួនឯងដើម្បីអ្នកដទៃឧទាហរណ៍ដូចជាពុរិស័ទលោកសុកចិត្តយកឈាមខ្លួនឯងធ្វើជាថ្នាំឬក៏យកសាច់ខ្លួនឯងដូរឲ្យម្ដាយរស់ឲ្យយកស៊ីខ្លួនឯងចោះដើម្បីឲ្យម្ដាយរស់ឲ្យយកបេះដូងយកទៅធ្វើថ្នាំដើម្បីជួយអ្នកដទៃអានឹងជាបរមត្ថកុសលជាបរមត្ថទានដ៏ក្រៃលែងដែលមិនងាយនរណាធ្វើបានមិនមែនព្រោះការអន់ចិត្តមិនមែនព្រោះការតូចចិត្តមិនមែនព្រោះការអស់សង្ឃឹមទាំងដែលជីវិតកំពុងតែស្រឡាញ់ចង់រស់នៅក៏ប៉ុន្តែវោជាជីវិតនឹងដើម្បីអ្នកដោះតែអាហ្នឹងមហាកុសលដ៏ក្រៃលែងងាយណាធ្វើបានទេឧទាហរណ៍ថាឥឡូវឃើញគេគ្រោះថ្នាក់ណាស់ឧទាហរណ៍ឃើញអ្នកដតីនឹងកំពុងតែភ្លើងឆេះផ្ទះឃើញទេនឹងសុកចិត្តថាស្លាប់ក៏ស្លាប់ទៅចុះឲ្យតែបានជួយគេហ្នឹងហើយអាហ្នឹងមិនមែនគាត់រត់ចូលភ្លើងរស់ស្លាប់ទេគាត់រត់ទៅជួយគេអាហ្នឹងគឺជារឿងដែលគេមិនងាយធ្វើប៉ុន្តែអាសម្លាប់ខ្លួនដែលមានអកុសលជាបាតហ្នឹងគឺតូចចិត្តខូចចិត្តអន់ចិត្តទ្រាំបានអាហ្នឹងសុទ្ធតែមានអកុសលជាមូលកណាសូមអរគុណលោកចាស់គ្រូញោមគាត់ឈ្មោះសូលីណាដាគាត់ថាគេអុជធូបបន់ស្រន់ច្រើនគ្នាណាស់បន់ស្រន់សូមមានបានសូមលៀបសក្ការៈមានទាំងមនុស្សក្នុងគ្រួសារគណាដែរប៉ុន្តែពិបាកបញ្យលគាត់ណាស់ឲ្យពួកគាត់យល់ណាស់លោកគ្រូនឹងគាត់ចង់ព្យាយាមបញ្យលដែរគណាហ្នឹងហើយវាត្រូវតែពិបាកអញ្ចឹងទីមួយវាពិបាកមកពីខ្លួនយើងម្នាក់ម្នាក់កើតមកវាមានទិដ្ឋិនឹងស្រាប់យើងកើតមកគឺនៅក្នុងភាពងងឹតនៃអវិជ្ជាទាំងអស់តែគ្នានឹង
ទាំងអស់ទាំងគ្នាទាំងលោកទាំងបសក់ទាំងអីទាំងណាហ្នឹងហើយដល់ពេលអាជីវិតរបស់យើងហ្នឹងយើងទៅសែបគប់ចំតែមនុស្សចឹងទៀតទៅវត្តដូចអ្នកសួរមុនហ្នឹងចឹងគេឲ្យអត់ធូបបាត់គឺមានបញ្ញុលតែវាអត់បានប្រយោជន៍ណាទៅដល់មិនអុជធូបគេថាឲ្យទៀតជួនកាលគេបញ្ញុលអុជធូបទៅសុំសុកសុំសេរីចឹងទៅគឺយើងដើរចូលទៅក្នុងសង្គមដែលគេនាំតែឲ្យយើងជឿខុសតែអញ្ចឹងអញ្ចឹងហើយអាយើងវាមានអាស្នាមរបួសរបស់យើងនេះពីកំណើតរបស់យើងអវិជ្ជាបច្ចយានេះស្នាមរបួសយើងវាអត់តន់ជានឹងមកវាកើតមកមានតំបៅមកតែហ្មងចិត្តរបស់ពធជននឹងកើតមកមានតំបៅមកហ្មងមិច្ឆាទិដ្ឋិក៏មានអវិជ្ជាក៏មានហើយដល់ពេលយើងដើរទៅវាចំតែអ្នកឆ្កឹះអាតំបៅនឹងថែមឆ្កឹះឆ្កឹះឆ្កឹះវាមានជាស្អីវាវាអត់ជួបអ្នកព្យាបាលផងនឹងហ្នឹងយល់ជួបអ្នកព្យាបាលវៃអ្នកព្យាបាលនឹងទៀតពូនិយាយខុសគេហ្នឹងហ្នឹងហើយហើយងើបមិនងាយរួចងើបងាយរួចទេអាហ្នឹងគួរអាណិតគាត់ទៅកុំខឹងគាត់ពោះគាត់មិនមែនថាមិនធ្លាប់ទៅវត្តទេអ្នកកំពុងតអុចហ្នឹងហើយមែនតែនទៅវត្តរហងៃហ្នឹងមិនមែនចង្រៃវត្តទេគឺអ្នកដឹកនាំនៅវត្តហ្នឹងគឺមេចង្រៃហ៎នាំឲ្យគេជឿអញ្ចឹងអញ្ចឹងហ្នឹងគឺគ្មានឲ្យខ្លួនឯងជាទីពឹងមកពីណាទេវាបច្ច្រាស់ពាក្យដែលពុទ្ធថាអត្តាហេអត្តណោនិធមមិនបាច់ទៅរៀនអីច្រើនទេពិចារណាហ្នឹងឲ្យយល់តិចយល់ថាអត្តាហេអត្តណោនិធមខ្លួនឯងជាទីពឹងរបស់ខ្លួនឯងចុះបើយើងពឹងធូបហ្នឹងត្រូវដែរអូទៅពឹងព្រះអង្គហ្នឃើញត្រូវដែរវាអត់ត្រូវហ៎ឃើញទេមិនបាច់រៀនអភិធម្មអីច្រើនទេពិចារណាតែពាក្យហ្នឹងឲ្យតែយល់ទៅអូធ្វើល្អបានល្អធ្វើអាក្រក់បានក៏ចេះចេះនិយាយដែរតែមិនណាដុតធូបបានល្អឯណាវាទំអំពើអំពើពាក់ព័ន្ធនឹងការគិតពាក់ព័ន្ធនឹងការនិយាយពាក់ព័ន្ធនឹងការធ្វើឃើញទេអាហ្នឹងបានវាផលិតផលផលល្អបានហើយបើយើងថាអូអានេះបានសុកអាទឹកបានសុកមិនឃើញវាបិច្រាស់ហេហើយសួរថាឥឡូវអាត្មាសួរអ្នកទាំងអស់គ្នាកំពុងស្ដាប់នោះទៅវត្តច្រើនណាសួរថាគេបយលចឹងហ៎គិតថាងាយអូទៅចេះទៅមកស្រោចទឹកឲ្យចេះគឺប្រឡប់ឡើងឡប់អាចស៊ីអស់ហើយមែនឡើងចឹងបានថារាល់ថ្ងៃអ្នកស្ដាប់កណាវាច្រើននៅអ្នកអត់ទៅវត្តវិញហ្នឹងនិយាយមែនតើទៅអ្នកទៅវត្តស្ដាប់កណាមចូលខ្លះគាត់វាបាក់ភ្នត់បាក់ពេកស្ដាប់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 ទៅដដែលស្ដាប់ស្ដាប់ទៅដដែលទីញ៉ាំហ្នឹងទីវាមិនមកបើមេស្រូបនោះវាច្រើនជាងហ្នឹងឡកញ៉ៃស្រូបខ្លាំងហ្នឹងហើយឯងនេះនិយាយម្នាក់ឯងនេះទៅកណាសូមអរគុណញោមគាត់ឈ្មោះនុតនាងគាត់ថាខ្ញុំកណានៅតែមិនទាន់យល់ច្បាស់អំពីការកើតនិងរលត់របស់អារម្មណ៍ដូចជាសប្បាយនិងទុក្ខខ្ញុំកណាចេះតែគិតថាហាក់ដូចជាគៀបសង្កត់ចិត្តនឹងមិនឲ្យទទួលនៅភាពរីករាយដែលធ្វើឲ្យជីវិតរស់នៅក្នុងភាពតប់ប្រមល់សូមព្រះអង្គមេត្តាជួយបំភ្លឺផងអត់សូវយល់ពីសំណួរបាទខ្ញុំនៅតែមិនតន់ដឹងច្បាស់ពីការកើតនិងការរលត់របស់អារម្មណ៍ដូចជាសប្បាយនិងទុក្ខរបស់អារម្មណ៍វាចេះសប្បាយអីវានៅអត់ស្គាល់តន់អត់តន់ស្គាល់ពាក្យចុះកណាចេះតែគិតថាហាក់ដូចជាគៀបសង្កត់ចិត្តមិនឲ្យទទួលបាននូវភាពរីករាយដែលធ្វើឲ្យជីវិតដូចជារស់នៅក្នុងការតប់ប្រមល់អាចសួរមកទៀតបានចាប់អត់សូវបានសំណួរនេះឬថាការរលឹកដឹងចំពោះសភាវៈធម៌ធ្វើឲ្យយើងលែងសប្បាយអញ្ចឹងហ៎ឬក៏ម៉េចអាចអញ្ចឹងហ្នឹងទេនិយាយរួមអត់តន់ដឹងថាចង់គាត់ចង់ដឹងពីរឿងអីការរលត់ធ្វើរបស់អារម្មណ៍វារលត់ស្រាប់តែហ្នឹងរូបកាយវារលត់បាត់សំឡេងឮហើយទៅបាត់វាលត់ស្រាប់តែទោះបីអាសំឡេងយើងព្រោះស្ដាប់សិនស៊ីសមុទ្រព្រោះក៏វាលត់ដែរហ្នឹងធម្មជាតិវាលត់ស្រាប់តែណាស់តែយើងអត់ឃើញថាវាលត់តែប៉ុណ្្នឹងដែរគាត់អត់កំណត់ដឹងថាលត់ខ្លះណាគណៈណាប៉ុន្តែកន្លែងតបប្រមល់របស់គាត់នេះមិនដឹងតបប្រមល់រឿងអីតបប្រមល់ព្រោះវារលត់ឬក៏តបប្រមល់ព្រោះការតាមដានហាក់ដូចទាំងបើអាឡ័យតែគិតថាវាកើតលត់កើតលត់ទៅធ្វើឲ្យលែងសុបាយអស់ហើយនឹងធ្វើឲ្យតបប្រមល់គេរួចពីភាពតបប្រមល់ព្រោះវាឃើញអាហ្នឹងដែរមែនតែនទៅប៉ុន្តែវាអញ្ចឹងឯងនៅពេលដែលយើងអត់តន់ច្បាស់វាត្រូវតែតបប្រមល់ឃើញកិលេសដំបងធ្វើអីកិលេសធ្វើអីកិលេសធ្វើអីអត់ល្អអូរស់សុបាយស្អីមិនឃើញ
đôi dân ca để dân tom vào đây từ bốn nhé về để dân nhiên hơi đập về chi dâm ớt từ bốn mới sẽ bay biết ọp sọng mọt sọng ngọt mày này nâng rồi được gọi là mọt lăng của tiêu xạ chân kỳ ham ta cũng ế tại lăng tam đây đó cũng ế tại ế tức việc cái đau sạch nâng về về lăng tam đây lăng tế ham ấy mọi bé bấm man school thôi ấy có ế tử ấy đó ế tức trong hỏi về mạnh về trên từng ngày vẫn vừa tòm bàn tích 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 gì nâng rồi dễ đúng ớt vô lùm nuốt á bong pro mẹ gọi chung rút chết nơi chỉ vật vật trong số lông chạc rút thách quốc mình bảo mạn giang rồi bảo mạn hồ dưới mà nó được rõ bàn bàn áp bàn nắng rồi chẳng phải cho được phẩm bay em đó cái miền tìm mất tịch thông mặt cao tịch thông mặt cao nó chỉ quốc bố dô lọ à tôi đốt thuốc ra chú quốc đó đốt thuốc bàn bè thoại công bè bàn xong bàn sóc ăn dây tam thố đấy nè phụ ấy dân từ dân vô thấu ô bè bọt đi miền rực bè bọt đi xong sóc xong rồi đây bàn hãy đông thơ mò xoắn đó nghe xong mạch bàn hãy từ vô khó ca bật chẳng nắng chú đấy bọn ta chú đấy nè mà chẳng từ phai một cung bộ phút xỉ mong hay từ phai một cung bọn bên tên cái đó và xong sóc bọn ta chú đấy bạn sóc men bọn này ao thì nàng ai, ôi tại vô khó ca bứt mua thạch cuột mùi đài, anh lấy dân cầm lực ưu tiên hò rừng nằng ưu tiên hò tha, mình đâu, sman tha, ưu tiên được không mềm chứ nữa, quạt, tôn lục puha xê rập hay thêm từng khơi nhà xe rập bước ấy, cọt khơi bùa xe rập bước, cọt vô thà anh nắng cứ chỉ cái đường làm ò, cọt chạm vô mõ, bọt, bọt co, cọt ấy vô mà thôi chỉ cái đường làm ò, hay tiếng à bùn đường bông bạc vậy chắc chắc là, tự nhiên xả na, nước đường đôi chút, thiết với anh nắng mấy cái đường làm ò đó, cái đường cũ thế này đó, tự vô không bị ca vẫn chăng anh nắng hàng chút này, tôi chưa thật phải không phải ban sống chút bạn. Hay là một dân chút mà nè nè mơ ngó sẽ thật lọc chút thằng là thamác luôn ấy có thật lọc chút này vì muốn thamác thoại công xong sọc đây nè giờ là anh kê thoại công mọi bọn tục kê một toàn cả chút lọc nâng ấy càng tâm bố là anh kê nâng kê thoại công bọn ấy cũng toàn áo ôi kê ca nhưng bọn riêng chọc dân chút bạn bọn ấy nam mô hướng ấy cái này chẳng ơi ta thoại công bộ phút bộ thô bộ xong ta sai công lột xong nâng ta xong sóc con ơi xong sóc thoại công cuộn bạch cuộn bạch ta rồi nà thế bố sóc với mình cát bì mầm bơ thằng ổn nâng cát bì ca phần lật chênh bì sạc cam phê bỏ dương bì ca kết trơ bì ca thơ trơ bì ca để giấy trơ bì khám yên bì na bì trăm trâu chiêng bộ phút tiết bộ ổn phẹp bỏ hạ dương bị chuột sẹp thời gian cao nó bị chuột sẹp miền bắc cha tập thể bị chuột sẹp hãy thấy tập thơm bơ chuột nó căn là chuột nên miền chuột lọc sạch tệ mơ mai lên con mơ âu lên con mơ lệ lên trên nhật bản là so lên đặt mơ tè lên con mấy này cứ chuột vùng về như rồi giờ đây xuống đây bị ở trâu anh em bọn hai thằng chuột này hãy đầu chuột tiếp có chuột đầu đằng thể hệ thống máy nó còn miền tây thì ở chuột này lớp ban cực trâu ban riêng trâu chụp thua bóng riêng trâu dương chụp cuộn mà cả nạn nâng tờ chứ ngày nào mùi tao loạn sạch tệ cao chứ sẽ em xên tớ vì ọt bàn sạp cục bằng sạp đó chú tiền chẳng bàn ọt tiền để vì vật nâng mình thật chạy thua bằng nâng chụp chú để chúng ta sẽ mà xung phiên dưới dưới tớ nhá chú bạn chú tam kê tam anh vậy để riêng thua mà có cục môn đồ bóng thôi anh nà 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 nên là dù tôi khủ chập mọi bạn anh này giờ tạm bộc cổ dân thường học nên chỉ anh này giờ tạm bộc cổ mình tiêng nghe cổ soi để dân miền này bản nhà để dân miền họ ngày nắng cứ chia cổ soi bến có vấn đề ở tiền chỉ anh này giờ ta thò mì chẳng bạch u đây nè prai cả đời ấy cả đời ô nhom chụp chưa khó hơi lớn
ពីនេះទៅមុខខ្ញុំឈប់យើខុសអានឹងបដអសន្នទេវត្ថុជននោះហៅថាអនិច្ចតាធម្មាអញ្ចឹងអាបញ្ញារបស់វត្ថុជនអនិច្ចតាធម្មាដែរដល់ទៅសម្មតតនិច្ចតាធម្មាទោះសោតាឡើងត្រូវឲ្យទៀងឃើញណាត្រូវឲ្យទៀងលែងប្រែប្រួលការរលត់តើក៏វាអត់មានបច្ច័យអីមកឲ្យជឿខុសវិញនឹងទិដ្ឋិនឹងមួយទី2គឺបតមតកោអានឹងឈួតព្រោះអាផ្លូវកាយរបស់យើងអា physical វាមានប្រព្រឹមដាច់សរសៃខួរក្បាលឬក៏ប្រមាត់កម្រើកស្អីស្អីហ្នឹងអានឹងគឺឈួតមួយដែរឈួតវែងឡើងដែរអីហ្មងអានឹងមួយទៀតចិត្តមតកោឈួតចិត្តបាក់ចិត្តពេកឈួតដែរមួយទៀតកោធំមតកោសេចក្តីក្រោតក្រោតខឹងមនុស្សជានាមក្រោតខឹងដូចឈួតហើយអ្នកមើលអស់មកអត់ធ្លាប់ក្រោតខឹងគណៈក្រោតខឹងខ្លាំងណោមណាំងដុងដាំងតត់ឆ្នានឆ្នាំងតត់ចានហ្នឹងហើយឈួតគណៈហ្នឹងឈួតមួយទៀតមោហមតកោឈួតព្រោះវែងវែងច្រឡំអត់ដឹងសភាវៈពិតអញ្ចឹងឈួតដែរមួយទៅកាមមត្តកោឈួតព្រោះកាមស្រឡាញ់ជាប់ជាពាក់ខ្លាំងលែងគិតអីទាំងអស់រហូតដល់ចាប់លោភគេអីចឹងទៅគេឈួតណាឈួតដែរខ្វះអីរឿងឈួតភ្ជាក់សនំមត្តកោមួយទៀតភ្ជាក់សនំមត្តកោដល់ជួបរឿងវិនាសខ្លាំងខ្លាំងបែកកូនបែកចៅឆេះផ្ទះឆេះសបែងនឹងលះឡះមិនដឹងទៅធ្វើស្អីឈួតបាត់ហ្នឹងហើយអញ្ចឹងមួយទៀតសរមមតកោឈួតពោះស្រាហ្នឹងជាជាមដាក់អស់2លីត្រមកឈួតបាត់ឡើងរំស្រាតលើអញ្ចឹងមានន័យថាមនុស្សយើងសត្វតែសឹកឈួតតែបើទៅជន់សឹកឈួតមិនឈួតតិចឈួតច្រើនអីមិនហ្នឹងហ្នឹងហើយហើយជេរគេអាឈួតហ្នឹងមើលផងព្រោះអាឈប់ឈួតហ្នឹងមិនតាន់ឈប់ផឹកស្រាទេមិនតាន់ជេរគេអាសវឹងហ្នឹងឈួតដែរស្រាធ្វើឲ្យសវឹងគួតមកកពុលមែនទេសាច់ឈួតហ្នឹងហើយហើយបើយើងមិនដឹងថានឹងឈួតទេមិនដឹងថាឈួតនេះជាស្អីហ្នឹងដល់ប្រពុតដឹងទាំងអឲ្យទាំងវែងខុសពីការពិតឈួតហ្នឹងដល់តួបញ្ញាកើតឡើងលែងឈួតហ่ะមានតែពេលបញ្ញាកើតឡើងដែលអត់ឈួតតែគេលេះគ្រប់ឈួតហ្នឹងយ៉ាងចឹងល្អល្អល្អខ្លះជួយគេមើលទៅល្អល្អល្អគេធំធើមទៅចិត្តបំផ្លាញគេវិញឈួតបាត់តែគណៈជួយអត់ឈួតទេហ្នឹងដល់គេធ្វើមិនត្រូវចិត្តបំផ្លាញគេវិញឈួតបាត់ឃើញទេពេលយើងហងាឈួតតែមនុស្សលេងដឹងអីលែកលក់ឯងបានថាទៅឈួតអាពេលស្វឹងស្រានឈួតដែរឈួតឈួតយ៉ាងលឿនមែនទេហ្នឹងគេថាទឹកបដូរនិស័យទឹកបដូរនិស័យអោះហើយអោះអស់សំណួរអស់សំណួរហើយសំណួរនៅទៀតដល់ម៉ោងនៅម៉ោងនៅទីទៀតចិត្តណាដល់ម៉ោងអោយវានេះគាត់សួរគាត់សួរ how learn to Abhidhamm which method នេះគាត់ចង់សួរពីរបៀបរៀន Abhidhamm ហ្នឹងគាត់រៀនមិនអើមើលអាបរិញ្ញហ្នឹងទៅមកប្រាប់អស់ហើយរៀនមិនប្រាប់អស់មកបយលឡើងហ្នឹងវាមិនអស់ហើយណាក្នុង YouTube មាន channel មួយគឺមេរៀនអវិធមហ្នឹងមើលទៅហើយក្នុង website ក៏មានដែរគណៈសម្បអបគុណលំចាស់គ្រូញោមគាត់ឈ្មោះចាន់ថនគាត់ចង់សួរលំចាស់គ្រូថាតើសមណសិស្សក្រោកទទួលគ្រូជាក្រហស្តាខុសដែរអត់គណៈបើក្នុងវិន័យហាមតើសពះរឿងក្រោកទទួលនឹងដូចជាច្រឡោះប៉ុន្តែបើយើងនិយាយពីអនុបសម្បានអនុបសម្បានបើនិយាយទៅមានតែប្រពុតទេព្រះអង្គមិនក្រោកទទួលមិនក្រាលអាសនៈឲ្យនរណានោះណាពាក្យហ្នឹងព្រះអង្គនិយាយខ្លួនឯងទេប៉ុន្តែចំពោះសមណសិស្សជាលោកសង្ឃនេះហើយគ្រូជាកុហកនេះកន្លែងនោះដូចច្រឡោះបើនិយាយតែពីមិនឲ្យថ្វាយអង្គមជាអវន្តយៈបុគ្គលប៉ុន្តែរឿងក្រោកទទួលហ្នឹងថាអត់ច្បាស់ហើយកន្លែងហ្នឹងសូមថាអត់ចេះចឹងហ្មង
កណ្ណាមានញោមម្នាក់គាត់ឈ្មោះជីមមានគាត់ចង់សួរលោកម្ចាស់គ្រូថាតើពិខុណីគាត់ធ្លាប់តាប់លោកម្ចាស់គ្រូញ៉ាគ្រូកណ្ណាគាត់ថាលោកម្ចាស់គ្រូសំអំពីពិខុណីថាអត់មានទេរយៈពេលថ្មីថ្មីគាត់បានឃើញវីដេអូពិខុណីបរទេសតើពិខុណីទាំងនោះត្រឹមត្រូវតាមព្រះពុទ្ធសាសនាដែរឬទេណាសួរលោកម្ចាស់គ្រូជួយបកស្រាយផងណាភិក្ខុណីតាមវិន័យនឹងអត់មានទេបើភិក្ខុណីគ្រាន់តែយករូបភាពមានបើហៅមែនទេនឹងនិយាយជីតែប៉ុណ្្នឹងឯងពួកបួសគឺត្រូវមានវិន័យពាក្យបួសនឹងមិនពាក្យស្បង់ពាក្យជីវោឲ្យទៅជាអ្នកបួសហ្មងអត់ទេត្រូវមានវិន័យនឹងរបៀបថាដូចលក្ខណ្ឌិកៈឯខ្លះមុននឹងទទួលបានសញ្ជាតិអូស្ត្រាលីឧទាហរណ៍អញ្ចឹងបើនិយាយមែនទែនទៅបើយើងអត់បំពេញលក្ខណ្ឌឲ្យគ្រប់ទេមិនបានឲ្យសញ្ជាតិនោះណាយើងបានអីផ្សេងហ្នឹងយើងខៅខ្លួនយើងថាសញ្ជាតិប៉ុន្តែយើងសុំវីសាខាងមកលេងហ្នឹងហ្នឹងហើយយើងមកបានមកត្រង់ត្រីដើរក្នុងប្រទេសមើលទៅដូចអ្នកនោះហ្នឹងអញ្ចឹងដូចហ៎ដើរគេឯងមិនមានណាមកឆែក password យើងមើលមែនទេហ្នឹងហើយអ្នកគេមើលមកគេក៏មកពីប្រទេសផ្សេងណាជនជាតិសមុខផ្សេងគ្នាគេអាចគិតថាយើងនឹងអ្នក permanent នោះហ្នឹងអ្នក resident ឬក៏អីអាមើលទៅដូចប៉ុនអាច្បាប់មែនទេវាអត់ដូចគេចិត្តដេញទៅវិញហ្នឹងហើយអញ្ចឹងវិខណ្ឌនៃរាល់ថ្ងៃហ្នឹងវិខណ្ឌនៃគេយកជីវមកពាក់ហ្នឹងវាអត់បានបំពេញលក្ខខណ្ឌឲ្យខ្លាំងជាវិខណ្ឌនៃទេហ្នឹងវាស្មើនឹងយាយយកជីវពួកលោកពាក់តែប៉ុណ្្នឹងឯងប៉ុណ្ណាបើគេអត់ប្រកាន់គាត់នៅអញ្ចឹងនឹងធ្វើម៉េចហ្នឹងហើយហើយយើងរាល់ថ្ងៃមានលោកជាលោកយើងខ្លាំងទៅថៃទៅអីថៃចាប់សឹកចាប់អីទៅយកលួចយកជីវរលោកទៅបាន់បាទនោះមើលទៅដូចលោកដូចហ៎ដូចគេថាគេលោកក៏លោកទៅប៉ុន្តែសុទ្ធតែបានបំពេញលក្ខខណ្ឌឲ្យគ្រប់ថាជាលោកហ៎នោះអញ្ចឹងរវៃដែលយើងឃើញវាឃើញដូចអ្នកលោកពីរអង្គមកអញ្ចឹងមានតន់មានសញ្ជាតិណាប៉ុន្តែគេមើលមកដូចអ្នកអូស្ត្រាលីអញ្ចឹងមែនទេអារឿងដូចផ្សេងហើយលក្ខណ្ឌិកៈបំពេញគ្រប់អត់អត់គេអត់ចាប់ហ្នឹងហើយវិខណ័យនៅពេលដែលបួសគឺត្រូវមានវិខខសងទាំងពីរគឺវិខខសងផងវិខខណ័យសងផងណាលក្ខខណ្ឌវាទាំងពីរហ្នឹងជាឧបជាអីចូលរយៈកាលកន្លងមកបាន500ឆ្នាំជាងវាអស់ពូជដល់វាអស់ពូជហើយវាដាច់ហើយដូចដើមឈើខ្លះតែដាច់ពូជនឹងបង្កើតវាវិញមិនទេអាហ្នឹងអញ្ចឹងឯងបើគេចង់បង្កើតវិញអាហ្នឹងគេបង្កើតខ្លួនគេមិនមែនប្រពន្ធអ្នកបង្កើតទេអាហ្នឹងប៉ុណ្្នឹងឯងថាមិនមែនជាអ្នកប្រកាន់ស្រីប្រុសអីទេបើណានិយាយតាមវិន័យវាចឹងលោកសង្ឃនឹងក៏ដោយបើសិនជាវាដាច់ហើយគ្មានបួសកើតទៀតទេកណាសូមអរគុណលោកចាស់គ្រូឲ្យខ្ញុំគាត់ឈ្មោះសូលីណាដាគាត់ឮថាសមាធិយូរទៅអាចធ្វើឲ្យពលឹងចេញពីខ្លួនតើនេះជាការពិតដែរឬទេលោកតាគាត់លោកតាធ្វើសាកមើលទៅដឹងកណាលោកចាស់គ្រូហើយញោមគាត់ឈ្មោះទៀវសាមឿនគាត់ចង់សួរលោកចាស់គ្រូថាតើរសជាតិនៃអណ្ដាតមនុស្សតើអ្វីទៅហៅថាបុនអ្វីទៅហៅថាបុនស្លឹកបុនដើមមកអ្វីទៅហៅថាបុនចាស់គ្រូណាហ្នឹងហើយបុនគឺជាធម្មជាតិសម្អាតចិត្តយើងកុំឲ្យកើតទុកហ្នឹងណាគណៈណាចិត្តវាស្អាតអត់កើតទុកកង្វល់អីហ្នឹងឯងបនចិត្តជ្រួលច្បល់ភ្លើតភ្លើនសុបាយក្អាកក្អាយក៏មិនមែនបនណាហ្នឹងមានន័យថាចិត្តស្អាតអត់ភ្លើតភ្លើនហើយក៏អត់កើតទុកអត់តោមណោះគណៈហ្នឹងបនកើតឡើងក្នុងចិត្តកុំទៅរកក្នុងកម្មវិធីបនអត់ឃើញទេលើប្រកាច់ពេញវត្តអីហ្នឹងរកបនឡើងឃើញទៅវត្តរកបនឡើងឃើញហ្នឹងតែបនធំធំអាហ្នឹងកម្មវិធីធំធំរំប្រកាច់ពេញវត្តអាហ្នឹងមិនមែនបនបាបតាអត់ទៅរំនៅវត្តហ្នឹងអត់មានបុណ្យឯប៉ុនក្បាលចាយអាហ្នឹងអានប្រមាទពេញទីពពុតរត់ចេញពីអាហ្នឹងឯងទៅរំពេញទៅវត្តចាំថាទៅបុណ្យអញ្ចឹងបុណ្យរស់នៅវត្តអត់ឃើញទេរហងៃនេះខ្ញុំឃើញអាទៅជារាត្រីសមោសអីវិញឯងទៅជាកន្លែងស្អីតន្ត្រីទៅជាកន្លែងមហោស្រពវិញឯងបុណ្យទៅក្នុងចិត្តបានឃើញទៅរស់នៅវត្តឡើងឃើញនេះឈ្មោះញោមវែងអានអត់អស់ខ្ញុំជិះកូនចិននីហ្វឺជេសីកាលីជុនកាសានហ្នឹងឈ្មោះញោមវែងហ่าគាត់ចង់សួរថាគាត់ឆ្ងល់ថាព្រះអង្គតាំងសមាធិក្នុងព្រៃ
បើសិនជាព្រៃនោះមានតោកំណាចឬសត្វកាចសាហាវតើព្រះធ្វើដូចម្តេចខ្ញុំកណាចេះតែឆ្ងល់មានរត់ទៅរត់មកហ្នឹងហើយអូរត់យកមកណាអូនញោមគាត់ឈ្មោះអូនវុទ្ធីគាត់សូមផ្ញើកូនលំចាគាត់ចង់សួរថាតើការលក់ថ្នាំបាញ់មូសឬធូបមូសនោះឈ្មោះថាជាមច្ឆាជីវៈដែរឬទេកណាបាញ់មូសបើបាញ់សម្លាប់អាហ្នឹងវាថ្នាំពុលធូបមូសបើធូបសម្លាប់ចាត់ជាថ្នាំពុលបើជាថ្នាំបង្អើលយើងកាត់បង្អើលពោះមានពេលខ្លះបើយើងដុតទៅបើពួចវាអត់ពុលងាប់ទេវាធំក្លិនវាហើរទៅបានណានឹងស្មាចាត់វាមិនដាច់ដែរថ្នាំពុលគឺធ្វើឲ្យវាពុលស្លាប់បើសិនជាពុលដល់ថ្នាក់ស្លាប់អាហ្នឹងចាត់ជប់ថាជាថ្នាំពុលអាហ្នឹងហ្នឹងហើយប៉ុន្តែមើលវត្ថុបំណងអញ្ចឹងអ្នកស្មាធ្លាប់ប្រើដែរតាថ្នាំអាធូបមូសប៉ុន្តែអត់បាត់ប្រអួចទេព្រោះតែបាត់ប្រអួចវាងាប់បើកទ្វារបើកអីតែអញ្ចឹងដាក់ប្រហុយប្រហុយវាលើវាហើទៅអស់បើក្នុងលក្ខណៈហ្នឹងមិនមែនបំពុលទេដូចជាយើងពពុះភ្នក់ភ្លើងយកផ្សែងដេញវាអញ្ចឹងណាអានោះផ្សែងច្រើននេះផ្សែងតិចប៉ុណ្ណឹងឯងកណាសូមអបគុលំចាស់គ្រូគាត់ឈ្មោះទាវសមឿនម្ដងទៀតគាត់សួរថាតើដឹកដាច់ទៅហៅថាវិបស្សនាវិបស្សនាគឺបញ្ញាឃើញច្បាស់នៅសច្ចធម៌នៅត្រៃលក្ខធម៌ឃើញអូ reality SDR ហៅថាវិបស្សនាឃើញនៅគ្រប់យ៉ាងតាមសេចក្តីពិតហៅថាវិបស្សនាវិបស្សនាគឺតួបញ្ញានៅនេះសំណួរមួយទៀតគាត់ឈ្មោះណារិតជឿនគាត់ចង់សួរលំចាស់គ្រូថាតើសេរីសួស្តីកើតមាននៅក្នុងខ្លួនឬស្ថិតនៅក្នុងកម្មវិធីបុណ្យផ្សេងផ្សេងហ្នឹងអ្នកសួរហ្នឹងដឹងតែយល់បើមិនយល់មិនសួរអញ្ចឹងឯងសេរីសួស្តីកើតមកពីអីសេរីពិតប្រាកដគឺកើតមកពីអំពើកម្មរបស់ខ្លួនឯងគិតត្រូវធ្វើត្រូវនឹងឯងសណៈខាត់តាំងសម្មាងកលៀងសុភភាតាំងសហតិតាំងសុភណោសមហតោឃើញណានឹងរៀងថយកម្លាំងហើយហើយមានពេលខ្លះហ្នឹងនិយាយត្រង់សំណួរខ្លាំងអាត្មាពិតជាហត់នឹងខើឆ្លើយដែរតែចេះតែឆ្លើយទៅព្រោះថាទៅតាមវត្តគេឲ្យធ្វើតែរឿងភ្លើនឹងឯងវត្តដ៏ច្រើនមិននិយាយទាំងអស់សឹងថា 99% ថាអញ្ចឹងថា98បាទ98នឹងត្រឹម97ចុះហ្នឹងហើយទុក 3% ចុះដែលមិនដឹកនាំឲ្យភ្លើដឹកនាំទៅធ្វើកម្មវិធីថាសុំសុកហ្នឹងផ្លើហ្នឹងឈួតឈួតក្នុងទឹកធម្មតកោហ្នឹងឈួតទាំងអ្នកដឹកឈួតទាំងអ្នកតាមចុះដឹកនាំមិនបានមិនឈួតនាំគ្នារៀនរៀនដឹកនាំដែលអត់ឈួតដឹកនាំដែលត្រឹមត្រូវគឺយកអវាទរបស់ពុទ្ធហ្នឹងយកមករៀនរៀនហើយនាំគ្នាប្រតិបត្តិអាហ្នឹងបានអត់ឈួតឲ្យតែយកពិធីមកសុំសុកអាហ្នឹងឈួតហើយចំណាំមើលឈួតមិនឈួតគិតមើលអស់គ្នាចប់តោះប៉ុណ្ណឹងតិចទៀតមែនតិចទៀតណាតិចទៀតខ្ញុំគាត់ឈ្មោះសុផានីសួនគាត់ថ្វាយកូលំចាក់គ្រូគាត់ថាគាត់ទៅស្រុកខ្មែរចុះពីលើយន្តហោះទៅសៀមរាបចាគេជូនគាត់ទៅថ្វាយមង្គមព្រះអង្គចេកព្រះអង្គចោមហើយគាត់ថាគាត់មិនបន់ស្រន់ទេតែមានអ្នកបង្ខំហើយកណាក៏មិនចង់មានបញ្ហាក្នុងចំណោមមនុស្សច្រើនក៏ព្រមទៅតែមិនបន់ស្រន់ទេហើយក៏ផ្សាយមេត្តាចិត្តថ្វាយបង្គំព្រះអង្គជ័យព្រះអង្គចងជំនួសការបន់ស្រន់វិញនេះម្យ៉ាងដែរចាគ្រូកណានេះញោមវាសិកាចន្ទធីគង់ណាលោកចាស់ខ្ញុំកណាចង់សុំសិល8តែនៅជាប់ជាមួយការចង់ស្អាតតើអាចបានទេលោកចាស់ណាកណ្ដាចង់មានអីដល់ថ្ងៃសិលយើងកុំស្អាតទៅអាចិតចង់ខាងក្នុងអត់មានកាត់សិលទេអាហ្នឹងអូចង់ទៅស្អាតប៉ុណ្ណឹងដោយសារថ្ងៃនេះកសិលអញអត់លៀបទេណាអញ្ចឹងអាចិតសិលអាចិតចង់ហ្នឹងគ្មានដាច់ទេកុំឲ្យតែយើងលៀបតែមក
បាទស្កានគាត់ជួយឧបត្ថម្ភច្រើនណាស់ខ្ញុំគ្រូណាហើយមុនមកនេះគាត់ជួយកសាងសាលាស្កុតហ្នឹង1000ដុល្លារដែរណាហើយប្រកេតចង្ហាន់ប្រសង500ហើយចូលសក្យបុត្រ500ដុល្លារដែរគ្រូបាទស្កាមិញណាមកមានច្រើនទៀតគ្រូសំណួរនេះសំណួរមួយទៀតតើនេះខ្ញុំគាត់ឈ្មោះចិនហ្វូជៀនអញ្ចឹងយល់ទេជីនហ្វូឈ្មោះចិនតើធ្វើយ៉ាងណាទើបមានសមាធិធិសូមបញ្ចូលឲ្យបានក្បោះក្បាយតាមគិលោកចាស់ក្រុមណាសមាធិធិការឃើញត្រូវទៅព្យាយាមសិក្សាលក្ខណៈមួយមួយច្បាស់ទៅសមាធិធិយើងមិនមែនបង្កើតវាទេដូចថាធ្វើម៉េចដើម្បីកុំឲ្យយល់ខុសអញ្ចឹងដើម្បីកុំឲ្យយល់ខុសវាទល់តែព្យាយាមយល់សភាវៈមួយមួយហ្នឹងតាមសេចក្តីពិតនៅពេលដែលបើកយល់សភាវៈពិតវាយល់លែងខុសហើយឧទាហរណ៍យ៉ាងណានៅក្នុងហ្នឹងពីមុនមកគេនិយាយថានៅក្នុងនេះមានមាសហ្នឹងគេថាធ្វើម៉េចដើម្បីកុំឲ្យវាសង្ស័យហើយយើងក៏គិតថាមាសអញ្ចឹងដែរហើយខុសការពិតសោះហ្នឹងព្យាយាមបើកវាបើកមើលឲ្យឃើញតើស្អីប៉ុណ្ណាវាប៉ុណ្ណឹងឯងយ៉ាងណាមិញសច្ចៈធម៌ដូចគ្នាអញ្ចឹងដែរបរមត្ថធម៌អញ្ចឹងដែរជាបរមត្ថជាបរិយត្តមែនក៏ប៉ុន្តែវានាំមកនៅមកសមាធិរៀនឲ្យចំសភាវៈរបស់វាមួយមួយឧទាហរណ៍ថាមួយមួយទៅរៀនអីឲ្យវាច្បាស់នោះគឺរៀនពីលក្ខណៈតច្ចតកៈរបស់វាឲ្យច្បាស់បរមត្ថធម៌មួយមួយលក្ខណៈឧទាហរណ៍ដូចលោភៈមានលក្ខណៈម៉េចនេះអារមណៈគេហណៈលក្ខណៈរៀនពីលក្ខណៈវាមួយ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 អភិសង្កិរៈសោវាជាប់ស្អិតជាមួយនឹងអារម្មណ៍នឹងម៉េចអបច្ចរិកអបរិជ្ជាកៈមានលក្ខណៈមិនលះណាអថារមណៈសមាយោគោអូវាកើតដោយសារមានអថារមនឹងជាបច្ច័យជាបតតឋានអាកន្លែងហ្នឹងរៀនលក្ខណៈកិច្ចផលបតតឋានមួយមួយហ្នឹងនៅក្នុងហ្នឹងហៅថាកណ្ណាច្បាស់កន្លែងហ្នឹងវាប្រព្រឹត្តទៅជាកង្ខាវិតរណវិសុទ្ធិប្រព្រឹត្តទៅដើម្បីកម្ចាត់បងសេចក្តីសង្ស័យហើយកាលណាអស់សង្ស័យវាមានសមាធិហ្នឹងហើយទៅយើងវែងផ្លូវវាមិនសង្ស័យដល់ឃើញផ្លូវពិតទៅវាអស់សង្ស័យគឺខលរួចឃើញផ្លូវត្រូវហ្នឹងឯងមិនអាចបង្ខំថាធ្វើម៉េចឲ្យមានសមាធិធ្វើម៉េចមិនសមាធិធ្វើសមាធិក៏ជាឈ្មោះមួយដែរកុំជាប់មួយពាក្យទៀតអឺអានេះបានសមាធិធ្វើអូអានេះមិនសមាធិធ្វើព្រះអរិយបុគ្គលខ្លះលោកមិនចេះហៅផងលោកមិនចេះផៅអូអានេះសមាធិធ្វើអូអានេះមិនឆាទៅទេលោកមិនចេះហៅទេក៏ប៉ុន្តែពាល់ត្រូវនៅសភាវៈធម៌មួយមួយថាអានឹងវាជាស្អីដល់អានឹងវាជាស្អីអានឹងឯងដែលហៅថាវាលែងច្រឡំតែលែងច្រឡំមានសមាធិធ្វើហ្នឹងចឹងវាគ្មានអីក្រៅពីការសិក្សារួចហើយសង្កេតវាក្នុងជីវិតប្រចាំថ្ងៃហ្នឹងឯងហើយសមាធិធៈក៏វាកើតឡើងក៏វាមិនមែនជាអត្តាមិនមែនជាតួខ្លួនអីវាកើតពីបច្ច័យនឹងដល់ព្រមវាកើតឡើងដូចអ្នកទស្សនាព្រះអង្គអញ្ចឹងមានពីណាដែលតាំងចិត្តថាអញគិតទៅរកសមាធិធៈសិនអត់អត់ទៅដល់បច្ច័យដល់ព្រមព្រះអង្គហែកឲ្យឃើញនៅក្នុងឋាននៅក្នុងធាតុអាយតនៈនឹងមានអីមានអីអូចឹងសងឯងច្រឡំយូរហើយឃើញទេទៅពីផ្ទះទៅមានវិណាចង់ទៅបានវគ្គផលស្អីមានទៅណាចង់បានសមាធិធិស្អីប៉ុន្តែសំខាន់គឺការដាក់ចិត្តស្ដាប់គិតពិចារណាបើអត់មានអានឹងពីខាងដើមទេយកមានអ្នកទិដ្ឋិយកមកដាក់ពីខាងដើមហើយវាទទួលយកមិនបានអានឹងវាបាំងហ្នឹងអញ្ចឹងបាននៅពេលដែលព្រះអង្គត្រាស់ដំបូងហ្នឹងបានព្រះអង្គថាទ្វារនៃព្រះនិព្វានហ្នឹងបើកហ៎សត្វដែលមានសោតៈគឺទាជានេះជួបបញ្ចេញនៅដៃគឺសទ្ធាមកចឹងសទ្ធាគឺការព្រមទទួលយកព្រមដាក់ចិត្តស្ដាប់ព្រមដាក់ចិត្តពិចារណាហ្នឹងហ្នឹងអញ្ចឹងពិចារណារបស់យើងវាមានតាមកម្រិតម្ដងមិនយល់ច្រើនដងច្រើនដងមិនយល់ស្រ័យការគិតការពិចារណាការសង្កេតរហូតទៅស្ដាប់បន្ថែមទៅសន្ទនាទៅយូរទៅវាអស់សង្ស័យគេណាអានិសង្ឃនៃការស្ដាប់ធម៌มันបានស្ដាប់នៅធម៌ដែលมันធ្លាប់ស្ដាប់នៅធម៌ដែលมันធ្លាប់ស្ដាប់ប៉ុន្តែមិនបាននេះតែស្ដាប់ម្ដងហ្នឹងវាដល់កន្លែងទេដូចយើងកាប់ដើមឈើហ្នឹងកាប់ផាំងដាច់បន្តិចផាំងដាច់បន្តិចប៉ុន្តែដដែលប៉ុន្តែមកបថៅទៅវាជ្រៅបន្តិចមកបថៅទៅវាជ្រៅបន្តិចមកបថៅទៅវាជ្រៅបន្តិចយូរយូរដាច់ឈើដុំប៉ប៉ុណ្ណាហ្នឹងដាច់ប៉ុន្តែវាទល់តែដដែលអញ្ចឹងมันអាចមកបថៅឲ្យដល់ត្មងវាទល់វាទល់ត្រង់ទៅលើហ្មងបាត់ងងដាច់បញ្ញាអ្នកខ្លះអញ្ចឹង
អស់ណាអស់មកយើងចាប់ណាអស់មកកណាសូមអរគុណលោកចាស់គ្រូកណាហើយក៏អរគុណសម្រាប់ការតាមដានរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រោះដោយសារតែពេលវេលានៅខាងនេះដល់ម៉ោងហើយញាតិញោមព្រោះម៉ោងមកដល់ដប់ជាងហើយដូច្នេះមិនបន្តទៅទៀតទេព្រោះហើយមុននឹងបញ្ចប់ខ្ញុំកណាអាត្មាភាពក៏សូមណាថ្លែងអំណរគុណដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងញាតិញោមទាំងអស់គ្នាដែលតែងតែព្យាយាមស្ដាប់ដោយយកចិត្តទុកដាក់នឹងការបកស្រាយនៅសំណួរផ្សេងផ្សេងរបស់លោកម្ចាស់គ្រូព្រះភិក្ខុវិចរបញ្ញោក្នុងរាត្រីថ្ងៃសុក្រនេះសង្ឃឹមថានឹងបានជាគំនិតនិងគតិពិចារណានឹងការយល់ដឹងបន្ថែមនៅក្នុងជីវិតបដិបត្តិដំណើរជីវិតរាល់ថ្ងៃនេះណាសូមញាតិញោមពុទ្ធបរិស័ទនឹងព្យាយាមស្ដាប់ជាបន្តបន្តទៀតព្រោះជាចុងក្រោយខ្ញុំវកណាអាត្មាភាពក៏សូមណែលើកឡើងនៅលើកយកនៅបុណ្យកុសលទាំងឡាយទាំងអស់ប្រគេនជាពិសេសលោកម្ចាស់គ្រូហើយនិងប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គនិងចែកជូនដល់ពុទ្ធបរិស័ទអ្នកស្ដាប់ទាំងអស់គ្នាសូមបានចំណាយបុណ្យហើយសូមឲ្យរស់នៅជាសុខគ្រប់ព្រះអង្គគ្រប់គ្នាព្រោះសូមអនុមោទនាខ្ញុំវកណាអាត្មាភាពសូមថ្វាយបង្គំលានិងចម្រើនពរលារាត្រីសួស្តីបាទ